Hello everyone, today I am gonna show you how to make Cambodian barbecue chicken ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបប្រឡាក់សាច់ហើយប្រឡាក់យ៉ាងម៉េចឲ្យបានឆ្ងាញ់ចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it Place garlic and ginger into the grinder and grind it ចាដូច្នេះយើងដាក់ខ្ទឹមសហើយនិងខ្ញីចូលទៅក្នុងម៉ាស៊ីនកិនហើយយើងកិនវាឲ្យម៉ត់ Add sugar, soy sauce, oil, green onion and garlic and ginger into the medium mixing bowl. Mix until the sugar are all dissolved. ចាដូច្នេះយើងដាក់ស្ករសទឹកស៊ីអ៊ីវប្រេងឆាស្លឹកខ្ទឹមខ្ទឹមសនិងខ្ញីចូលទៅក្នុងម៉ាងល្មមមួយហើយយើងលាយវាតតែស្កររលាយអស់ After the sugar are all dissolved set it aside ក្រោយពីស្កររលាយអស់ហើយនោះយើងទុកវាមួយកន្លែងសិន Try to remove most of the fat out បន្ទាប់មកផ្លះខ្លាញ់ចេញពីសាច់មាន់After you remove the fat, place the chicken into the marinade sauce. ចាបន្ទាប់ពីយើងផ្លះខ្លាញ់ចេញហើយនោះយើងដាក់សាច់មាន់ចូលទៅក្នុងទឹកប្រឡាក់ Rub the marinade sauce into every pieces of chicken. បន្ទាប់មកយើងប្រឡាក់សាច់ឲ្យបានគ្រប់ដុំThis marinade sauce is just perfect. It turned out really good. You don't need to add salt. You just need to use soy sauce and sugar. And it's always turned out perfect and it's not salty. ចាបងប្អូនប្រឡាក់តែប៉ុណ្្នឹងឆ្ងាញ់ហើយវាអត់ប្រៃអត់សាបគឺល្មម Cover and let it marinate for at least 3 hours. បន្ទាប់មកយើងគម្របវាហើយយើងទុកវាយ៉ាងតិចណាស់ឲ្យបាន3ម៉ោង Turn the grill on at 375 degree Fahrenheit and grill it 10 minutes on each side or until the chicken is cooked and the color is golden brown ចាដូច្នេះយើងអាំងសាច់មាន់មកខាងឲ្យបាន10នាទីឬតទៅសាច់មាន់ឆ្អិនហើយឲ្យមានពណ៌ក្រហមនៅលើកម្ដៅភ្លើង375 degree Fahrenheitឬក៏190 degree Celsius. This marinade sauce is so simple and easy to make. So I hope you will give this a try. ចាបងប្អូនរបៀបប្រឡាក់សាច់នេះស្រួលធ្វើមែនទែនហើយធ្វើរាល់ដងគឺឆ្ងាញ់រាល់ដងចាដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងសាកលោមើល Ta-da! Our chicken is all done now. Isn't it look good and delicious? It turned out really good. ចាបងប្អូនឥឡូវនឹងសាច់មាន់យើងឆ្អិនហើយចាហើយមើលទៅគួរឲ្យចង់ញ៉ាំមកអត់ចាប្រឡាក់តែប៉ុណ្្នឹងទេឆ្ងាញ់ហើយសាច់មាន់ខ្ញុំគឺខ្ញុំប្រឡាក់តែប៉ុណ្្នឹងរាល់ដងគឺចេញមកឆ្ងាញ់មិនបាច់ដាក់អីច្រើនហើយក៏មិនបាច់ដាក់ប៊ីចេងដែរចាបងប្អូនដែលនៅស្រុកខ្មែរបើសិនជាចង់ធ្វើសាច់អាំងលក់ឬក៏ធ្វើបាយមាន់លក់បងប្អូនអាចធ្វើលក់បាន Thank you everyone for watching and have a blessed day ជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye